ពួកយើងអស់ច្រើនអ្នកណាស់ហើយទៀតតើគេនោះជាអ្នកណាចាំខ្ញុំទៅសួរវាមើលសិនទៀតសំតលមិនតបតើលោកឈ្មោះអីដែរយើងឈ្មោះចូលឡងតើយ៉ាងម៉េចយើងឈ្មោះចូលឡងអឺក្លាហានដោយក្លាត្រូវរបួសជើងត្រឹកកចាប់គេចង់រស់បញ្ជារបស់លោកចូលឈូកុំឲ្យប្រាព្រួយបាញ់ចាប់ឲ្យបានទាំងរស់បញ្ជារបស់លោកចូលឈូកុំឲ្យប្រាព្រួយបាញ់ចាប់ទាំងរស់បញ្ជារបស់លោកចូលឈូកុំឲ្យប្រាព្រួយបាញ់ចាប់ទាំងរួOh
បងទៅហើយជួយខ្ញុំផងអើបងណៃចូលក្នុងត្រូវទៅបងចុះចុះលោកជូឡុងមកហើយតើជូឡុងជូឡុងលោកជូឡុងយ៉ាងម៉េចហើយលោកជូឡុងយ៉ាងម៉េចទៅហើយលោកជូឡុងយ៉ាងម៉េចហើយនឹងលោកជូឡុងអ្នកប្រយ័ត្នអ្នកលោកជូឡុងជូឡុងលោកម្ចាស់កំហុសរបស់ចំពេញมันអាចលើកលែងបានទេអំបាញ់មិញពេលសត្រូវឡោមពោះវាយំខ្ញុំខំតស៊ូក្រាញ់នាលសម្រុកចេញមកវិញបានប៉ុន្តែតបពួកវាពត់ច្រើនជាន់ណាស់ក្រោកឡើងក្រោកឡើងដោយសារបានបារមីរបស់លោកម្ចាស់ទើបខ្ញុំអាចគេចមកបានឥឡូវវាលែងយំហើយលោកម្ចាស់ឥឡូវវាផុតគ្រោះថ្នាក់ហើយលោកម្ចាស់ខ្ញុំបិទមិនបាត់ចូលឡងទៀតហ៊ីលោកម្ចាស់លោកម្ចាស់ខ្ញុំបោះជីវិតដើម្បីជួយកូនរបស់លោកម្ចាស់ហើយអីបានជាលោកម្ចាស់ចង់សម្លាប់វាយ៉ាងដូចនេះ
ើងជឿថាខាងក្រោយប្រកាសជាមានទាហានពួនស្ទាក់តារីកាប្រាប់លោកចូលចូលភ្លាមទៅម៉ែយើងគឺទៅអីតាមណាយេស៊ូជាមួយយើងទេយោខ្លោគេបងមើលអូហើយតែឆៃតែយើងគឺទៅអីតាមណាយេស៊ូជាមួយយើងទេឆ្លងស្ពានណាលោកនិយាយថាទេវហុយជាមនុស្សមានថ្វីដៃអាចសម្លាប់មនុស្សបានយ៉ាងរហ័សដោយគេក្រឡាស់បាតដៃជាងថ្ងៃនេះជួបវាហើយកុំប្រមាទវាសោះញ៉ាំគឺទេវហុយមានណាយេស៊ូជាមួយយើងទេបើមិនចឹងទេឆ្លងស្ពានហើយអូយមកទីមកណែនេះដឹងស្រួលទីទុលបាត់ស្រួលនេះយងកំសាខ្លាំងម្ល៉េះលោកចូលឈោផ្លូវនេះប្រហែលជាមានអន្ទាក់ហើយណាអឺច្បាំងក៏មិនច្បាំងថយក៏មិនថយអាម៉េចក៏គិតយ៉ាងម៉េចចឹងពួកអស់នេះវិញว้าวเล็ดดักเด้อเฮ้ยๆๆพูดๆทายอาสรเลยเอ้ยมีลูกก็ได้เออทายๆๆเฮ้ยบ่อยู่ดูทายทายทำไมอ่ะสรเลยทายๆๆๆเออตะตะอาสรเลยไอ้ก็เลยตามตามลุยลอยลุยจนได้ยิงก็รถได้ឆ្នាំទី13គ្រិស្តសករាជ208ចូលឈោលើកតបបកកែងជីវឡាវចង់ហើយនឹងឡាវកៃចោះចាញ់ឡាវទីត្រូវទៅពឹងអួនសៀនាំប្រជាជនឆ្លងទឹកទៅស្នាក់នៅឯកាំងហែចូលឈោឆោឱកាសពេលនោះក៏លើកតបតាំងរក្សាចំនួន830,000នាក់នៅទន្លេយិនស៊ីត្រៃម្ខាងនៃទន្លេនោះចូលឈោមមានកម្លាំងមាំមួនយើងមិនត្រូវប្រយុទ្ធចំពោះមុខទេ
យើងគួរតែពឹងហ៊ុនគួនឲ្យគេជួយដោយសំអាងលើខាងជើងខាងត្បូងច្បាំងគ្នាយើងនៅកណ្ដាលប្រកាសជាមានប្រយោជន៍ហើយនៅឯកាំងតាំងមានអ្នកចេះដឹងសន្ធឹកសន្ធាប់យើងត្រូវមានគម្រោងតើគេព្រមទេសំរេកាសុនហងគេសុំគោរពលោកឡាយពីលកន្លែងគេចូលមកដល់ហើយដែរអឺនៅមុនពេលដែលសុនសេកស្លាប់នោះតើគេមានសុំទៅគ្រប់សាកសពដែរទេផ្នែកកងតាំងជាផ្នែកដែលមានកំហឹងជាមួយនឹងគ្នាមិនដែលមានទូកមកចរចានឹងគ្នាទេអើបើដូច្នេះគេមកនេះសំអាងថាមកគ្រប់សាកសពតែតាមការពិតគឺមកស៊ើបការទេចូលឈូគេមានមនុស្សរាប់រយម៉ឺនតាំងនៅឯភូមិភាគខាងត្បូងត្រៃមកខាងនៃកងតាំងដើម្បីរសារទឹកដីរបស់ពួកគេសុនគួនពិតជាបញ្ជូនមនុស្សមកមើលសភាពការរកផ្លូវរួមដៃជាមួយយើងពេលដែលគេបញ្ជូនទូកមកដល់ហើយខ្ញុំសុំតែទូកតូចមួយដើម្បីទៅកាំងតាំងតែប៉ុណ្ណោះទីណាដោយពឹងលើប្រើអណ្ដាត3មរៀមនេះឲ្យអណ្ដាតនេះញុះញង់ចូលឈោហើយសុនគួនដែលនៅខាងជើងខាងត្បូងឲ្យធ្វើសង្គ្រាមនឹងគ្នាហើយបើសិនជាសុនគួនឈ្នះយើងក៏ចូលរួមដេញចូលឈោដើម្បីដណ្ដើមកែវជីវហើយបើសិនជាចូលឈោឈ្នះហើយនោះយើងត្រូវតែប្រញាប់ដណ្ដើមកាំងតាំងទុកជាបន្ទាន់អឺលោកហុងពេងពូនេះត្រឹមត្រូវល្អណាស់លោកគ្រូជិតដល់ក្រុងទៅហើយដើម្បីកិច្ចការធំរួមគ្នាខ្ញុំឡងសុកសុំបងលោករឿងមួយបើសិនជាមុនពេលជួបស្វាយរបស់ខ្ញុំសុនគួនសូមលោកមេតាកុំនិយាយថាកងតរបស់ចូលឈប់ខាងអសោះអើលោកលោសុតមិនបាច់បារម្ភទេខ្ញុំមានរបៀបដាក់ខ្ញុំត្រូវនិយាយហើយណាជើយសូមជើញសំរេកាលោកចូលសុកត្រឡប់មកពីកាំងហើយយាយពេលនេះរងចាំនៅខាងក្រៅទេអញ្ជើញគេចូលមកអើសូមគោរពលោកម្ចាស់អូសូមគោរពជេអលោកសុកមកចំពេលល្អណាស់ថ្ងៃនេះចូលឈោវាបានសរសេរសម្បត្តិមកឲ្យខ្ញុំយើងកំពុងតែពិភាក្សាគ្នាណាសូមលោកអញ្ជើញអង្គុយទៅបាទជេខ្ញុំបានទទួលបញ្ជាពីរាជបុត្រឲ្យបង្ក្រាបពួកក្បត់ឡៅចង់ចុះចាញ់ប្រជាជនកែងជីវក៏គ្រប់ត្រពេលនេះបាននាំតបរាប់រយម៉ឺនមេតបរាប់ពាន់មកអញ្ជើញលោកដើរលេងបាញ់សัตว์ជាមួយគ្នាកំចាត់ឡៅពីបើយើងឈ្នះពេលណាក៏បែងចែកទឹកដីនេះគ្នាជាសម្ព័ន្ធមិត្តនឹងគ្នាសូមកុំឲ្យយឺតយ៉ាវឲ្យសោះសូមប្រញាប់ឆ្លើយតបមកវិញពីខ្ញុំចូលឈោបើអញ្ចឹងលោកគិតយ៉ាងម៉េចដែរទៅខ្ញុំកំពុងតែពិភាក្សាឲ្យអស់លោកទាំងអស់គ្នាមានយោបល់យ៉ាងម៉េចដែរលោកមិនចេះអឺចូលឈោមានតបដល់ទៅរាប់រយម៉ឺនហើយទទួលបញ្ជាពីស្ដេចដើម្បីបង្ក្រាបទឹះទាំង4បើអ្នកណាជំទាស់នោះអឺក៏យើងមានតែអាស្រ័យដល់តំបន់ត្រូវការពីតែថាពេលនេះចូលឈោដណ្ដើមកែងជីវបានហើយខ្ញុំថាស៊ីកេងប្រកាសជាស៊ូមិនបានទេយើងមិនត្រូវតស៊ូតទល់តាមការយល់ឃើញរបស់ខ្ញុំក៏គួរតែចោះចាញ់ទៅវាអាចរួចពីទុក
ភ័យគ្រប់បែបយ៉ាងបានលោកម្ចាស់អើយសំមើសំមើគួរតែចុះចាញ់គេទៅបើមិនចឹងទេវាកាត់ពីគ្រប់ណាហើយអើមិនចឹងហើយលោកម្ចាស់គួរតែចុះចាញ់គេទៅមែនណាលោកម្ចាស់បាច់រីរីអីទៀតទេព្រមចុះចូលចូលឈោទៅប្រជាជននៅកាំងតាំងទាំង6ខេត្តនោះពិតជាបានសុខជាមិនខានទេលោកម្ចាស់បើមិនចឹងទេច្បាស់ជាវីវរហើយបើចង់តតាំងនោះមែនណាស់មែនហើយមែនហើយហ៎មនុស្សមន្តាយប់នេះជាយប់ដែលយើងមានទុកកង្វល់ពន់ពេកអ្នកទាំងអស់គ្នាចេញក្រៅសិនចុះណាអោះប្រកចុះចាញ់លោកអោយចាញ់នេះមែនហើយលោកម្ចាស់ហើយចុះចាញ់ដល់ម៉ោងសល់តស៊ូម៉ានអីគាត់ទៅមិនទៅណោះអូព្រមតាមយើងសោះហើយមកគិតយ៉ាងម៉េចលោកសុកអញ្ជើញអង្គុយបានហើយតើលោកគិតយ៉ាងម៉េចដែរទៅអំពីបញ្ហាទាំងអស់នេះអឺតាមដែលពួកគេបានស្នើមកនោះមានតែធ្វើឲ្យយើងគិតខុសគំនិតគ្រប់គ្នាគេយល់ព្រមហើយតែចំពោះលោកមិនអាចចុះចាញ់បានទេណាលោកលោកយល់ព្រមទេហើយដើម្បីទៅបើសិនជាពួកវាព្រមចាញ់ពួកវាក៏គ្មានសាបសូន្យតំណែងតែបើសិនជាលោកព្រមចាញ់តើមានសល់យុសៈដែរទេប្រហែលជានៅសល់តែខ្លួននឹងសេះតែមួយក្បាលប៉ុណ្ណោះនឹងអ្នកបម្រើ3 4អ្នកប៉ុណ្ណោះទេហើយបើយើងចង់តាំងខ្លួនជាមនុស្សខ្លាំងទោះបីជាទៅជាពពុះសបូក៏វាសំរម្យដែរលោកម្ចាស់ពួកវាគិតឃើញតែប្រយោជន៍ផ្ទាល់ខ្លួនឯងសូមលោកកុំជឿវាឲ្យសោះណាអ្នកដែលគិតកម្រងចម្បាំងនោះកាយយល់ឃើញរបស់ពួកគេធ្វើឲ្យខ្ញុំអស់សង្ឃឹមណាស់លោកសុកលោកនិយាយនេះត្រឹមត្រូវល្អហើយត្រូវនឹងកំណត់របស់ខ្ញុំនេះក៏ព្រោះតែទេវតាប្រទានលោកមកឲ្យខ្ញុំតែម្ដងនេះណាក៏ប៉ុន្តែថាជោឈោវាមានកងទ័ពរបស់អូនសៀវនោះឬមួយក៏កងទ័ពកៅជីវកងទ័ពសន្ធឹកសន្ធាប់យ៉ាងនេះយើងពិបាកទប់ទល់ណាស់ខ្ញុំនៅឯតាំងហែនៅបាននាំជូកលៀងជាប្អូនរបស់ជូកនីនមកហើយលោកម្ចាស់សាក់សួរគេដល់ផ្ទាល់ទៅប្រកាសជាដឹងរឿងនឹងជាមិនខានអូលោកគ្រូហុកឡុងមកដល់ទីនេះហើយមែនទេពេលនេះនៅផ្ទះហាក់លៀងអឺពេលនេះយប់ទៅហើយព្រឹកស្អែកនឹងបើកមន្ត្រីប្រជុំនៅប៊ុនធឿនដល់ពេលនោះលោកហើយគេនឹងជួបអ្នកប្រៃរបស់យើងជាមុនសិនទៅហើយចាំឲ្យជួបយើងជីក្រោយលោកអញ្ជើញទៅវិញចុះអាលោកម្ចាស់អឺខ្ញុំលាសិនហើយណាអាបាទសិនជាលោកជួបសុនគួនហើយសូមមេត្តាកុំនិយាយពីរឿងតបរបស់ចូលឈោឲ្យសោះណាហើនៅលើទូកបានដាស់ទឿនខ្ញុំម្ដងហើយណាអោះណែសុំជេងសុំជេងជេងជេងលោកគ្រូខុងពេងសុំជេងអូមកហាញ់តើមកហាញ់តើអូអើយលោកខុងពេងសុំលោកមេត្តាកុំនិយាយពីរឿងច្បាយខ្ញុំឲ្យភ្លះបើលណាលោកកុំបារម្ភអីខ្ញុំនិយាយតាមតែការពិតតែប៉ុណ្ណោះទេបាទបាទសុំជេងលោកជេងអអស់លោកទាំងអស់គ្នានេះគឺជូកខុងពេងណាអូសុំជួយអបអរជាមួយផងណាខ្ញុំល្បីឈ្មោះលោកយូហើយហើយលោកម្នាក់នេះគឺលោកយ៉ាន់ទៀងទៀវជៀវទៀវចូតូអូហូគួររាប់អានមែនហើយហើយនេះគឺកៅយ៉ុងកៅជូតូសុំជួយអរណាលីហួងហើយនឹងលីតុងវ៉ាន់អូក
អឺនោះគឺកោចៅកោជូសាន់ហ៊ុយនេះស៊ីហងស៊ីជូយុនហ៊ុយលុកចឹកលុកកុងស៊ីយិនជិនយិនម៉ាន់ឆៃហ៊ុយនេះធៀតតុកធៀតតិចស៊ូអឺខ្ញុំសូមរាប់អានអ្នកទាំងអស់គ្នាផងណាសូមជេងសូមជេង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 អូហ៎គាត់តែចាំមើលមើលគេមានបាល់អីខ្លះទៅនោះព្រោះឬគួរឲ្យផ្លៃសោះឈឹងឃើញនិយាយអ្វីសោះតែមកមានឃើញនិយាយដូចណាស់ណាទេតែអត់ចាស់ណាស់តែឈឹងអញ្ចឹងមកដឹកអ្នកប្រាយស្អីគ្មានជ័យផងព្រោះឬអត់មានជ័យស្អីផងនេះអីមកគួរឲ្យបកកែទេទៅនឹងធំដល់ទៅគេឬឯងដែរមិនដល់គួរខ្វល់មែនមែនគាត់អត់វាឃើញអីផងលោកគ្រូខុងពេងអូលោកគ្រូទៀវជីវតើមានរឿងអីមានប្រសាសន៍មកចុះណាអឺខ្ញុំផ្ទាល់គឺទៀវជីវជាបណ្ឌិតល្ងងខ្លៅអឺលឺថាកាលពីនៅលង្កាំងប្រៀបខ្លួនដូចជាខ្វាន់តុងហើយនឹងលោកយ៉ាតើលោកនិយាយនេះតើពិតឬទេពិតណាស់នោះជាការប្រៀបធៀបហើយងាយតែប៉ុណ្ណោះទេបើតាមការពិតវាប្រហែលជាហួសពីនេះទៅទៀតណាអឺឮថាលើពីត្រូវរករហូតដល់ទៅ3ដងនៅពេលដែលបានលោកមោហៈ3ដូចជាត្រីដែលបានទឹកអឺទើបគិតកិច្ចការដើម្បីគ្រប់គ្រងទឹកដីកែងជីវក៏ប៉ុន្តែមកទល់ពេលនេះកែងជីវត្រឡប់ជាធ្លាក់ក្នុងកណ្ដាប់ដៃជោឈោមិនដឹងថាតើលោកគ្រូខុងពេងនឹងអធិប្បាយដោយមកដេចយមែនដល់និយាយមកមើលតើយ៉ាងម៉េចដែរនិយាយមកមើលនិយាយមកមើលនិយាយមកមើលអឺនៅក្នុងភ្នែករបស់ខ្ញុំការដណ្ដើមទឹកដីកែងជីវិតដូចជាបកជែកតែឡៅពីយល់ពីគុណធម៌ណាស់มันមានកំណត់ដណ្ដើមក្រងរវាងប្រកុលខ្លួនឯងទៅបដិសេធអឺឡៅចង់នៅវ័យក្មេងផ្អើលជឿតាមពាក្យគេព្រមចុះចាញ់ចូលឈោទៅដណ្ដើមបានហើយពេលចវាយរបស់ខ្ញុំនៅតាំងហែនោះមានគម្រោងជ្រើបំផុតអ្នកដែលមានកំណត់អន់ខ្សោយនោះគិតមិនយល់ទេអឺមើលទៅតាមការធ្វើរបស់លោកគឺដណ្ដើមគ្នាឯងហើយលោកប្រៀបខ្លួនដូចអ្នកប្រាជ្ញតែលោកខ្វាន់តុងជួយលោកគួនតុងឲ្យធ្វើជាធំលោកយ៉ែជួយឲ្យអាណាចក្រខេត្តផ្សេងទៀតអន់ខ្សោយហើយឲ្យវ័យខេត្តកុងជាបានដល់ទៅ70ក្រុងពីរអ្នកនេះជាអច្ឆរិយៈក្នុងលោកនេះដែលយើងពុំអាចប្រៀបស្មើបានតែលើពីមុនពេលដែលបានលោកមកលោកនៅបានគ្រប់គ្រងប្រទេសជាតិហើយបែបប្រសើរតែមកដល់ពេលក្រោយនោះលោកទៅជាជួយឡៅពីគ្រាន់តែចូលឈោមកលោកត្រូវបវេបវ៉ាគិតខ្លួនទៅហើយ
ទៅមិនប្រកែសោះហើយអើកែងសៀអួនសៀពិបាករហូតដល់ឡើងភ្នំឯកន្លែងនេះស្ទើរតែរកបានហើយលោកឃើញទេក្រោយពេលដែលឡើងពីបានប្រើលោកគ្រប់យ៉ាងទាំងអស់ត្រូវរលាយអស់រលីងទៅហើយឬមួយក៏ខ្វាន់តុងហើយនឹងលោកយ៉ាគេល្ងងជាងលោកទៅទៀតណូអឺនេះខ្ញុំមនុស្សល្ងងខ្លៅចូលចិត្តនិយាយដោយត្រង់សង្ឃឹមថាលោកប្រកាសជាមិនខឹងទេមើលទៅអើយមែនទេអើយប៉ុន្តែអារឿងប្រូទេមិនឆ្លើយមិនរួចទេមែនទេអើគំនិតចាស់កម្រិលអញ្ចឹងរឿងអីដែលថាខ្ញុំមិនដឹងនោះនៅពេលដែលខ្ញុំបានឃើញគេធ្វើស្រែនៅឡុងតុងនោះគ្រប់ពេលដែលខ្ញុំឃើញគេភ្ជួរចង់ស្លាប់ទៅហើយខ្ញុំក៏បានប្រាប់គេថាឲ្យបញ្ចូលទឹកឲ្យល្មមចាំភ្ជួរទៀតឲ្យគេផឹកថ្នាំដែលពំហោះសមត្ថភាពរងចាំឲ្យអវយវៈដំណើរការឡើងវិញសិនទើបឲ្យគេទទួលទានសាច់ជាក្រោយហើយសន្សឹមសន្សឹមប្រាថ្នាំខ្លាំងទើបរោគនោះវាបាត់កើតបើមិនចឹងទេរាងកាយដែលមិនទាន់ធ្វើសកម្មភាពហើយនោះយើងក៏ប្រាថ្នាំខ្លាំងពេកសង្ឃឹមថាជួយបានតែវាត្រឡប់ទៅជាធ្វើឲ្យមានការភិតភ័យប្រអងអាងឡៅពីហើយចាញ់ចូលឈោដែលមកពីលីឡាំមកអាស្រ័យនឹងឡៅពីវតបមាន1000អ្នកនឹងមេតបតែ3អ្នកតែប៉ុណ្ណោះទេនេះបើគិតដូចជាមនុស្សស្ទើរស្លាប់ទៅហើយសិនអៀតូចឲ្យច្រមុះស្បៀងតិចហើយក្រងកចង្អៀតកំឡុងទៅហ៊ានតិចដូច្នេះហើយនៅក្រងតូចដូច្នេះទៅហ៊ានក៏មិនធ្លាប់ច្បាំងស្បៀងក៏មិនដល់មួយខែប៉ុន្តែរឿងដែលដុតមនុស្សនៅភកកងនឹងភូមិពេជ្រហូនោះធ្វើឲ្យមនុស្សជ្រួលច្បល់រហូតដល់ជូរយិនត្រូវរត់ខ្ចាត់ខ្ចាយដូច្នេះខ្ញុំថាខ្វាន់តុងលោកយាយធ្វើចម្បាំងប្រហែលជាមិនហួសពីនេះទេណាយ៉ាងម៉េចទៀតចំពោះការបាក់បែកតបនៅស៊ុនយ៉ុងនោះមានប្រជាជននៅកកកជាមួយរាប់ម៉ឺនអ្នកលោកឡៅពីមិនព្រមចោលប្រជាជនទៅធ្វើដំណើរយឺតយ៉ាវមិនបង្ខំទៅដណ្ដើមកាំងលេងគឺគិតដល់ប្រជាជនរាប់ថាលោកជាមនុស្សមានគុណធម៌តិចវាត្រូវចាញ់ច្រើនតែយើងត្រូវគិតថាចាញ់ឈ្នះវាជារឿងធម្មតាអុយគ្រាមុននោះចូលកោក៏ចាញ់ហាងគីច្រើនដល់រួចមកហើយដែរតែចង់បញ្ចប់បានគ្រប់គ្រងផែនដីនោះមិនមែនជាកលយុទ្ធរបស់ហងស៊ីនទេមែនទេអឺរឿងប្រទេសជាតិរឿងប្រជាវង្សវាត្រូវតែចាំបាច់ក្នុងការរកអ្នកប្រាជ្ញវៀងវីតើវានឹងអាចពឹងពួកដែលប៉ិនអួតអាងជាជែកប្រូនោះពួកប្រាមនុស្សសេចក្ដីតនាឬមួយក៏លើកខ្លួនឯងសង្កត់សង្កិនអ្នកដតីបានតែអង្គុយតបម្ចេះអញ្ចោះតែពេលដែលមានស្ថានភាពកើតឡើងគ្មានគិតកែឆ្នៃបើសិនជាប្រើពួកនេះពួកលោកទាំងអស់គ្នាប្រកាសជាសាច់ចំអកឲ្យខ្ញុំជាមិនខានមែនហើយត្រមបានវិញវិញបន្តយោឈោងយកបង្កតបរាប់រយម៉ឺនហើយដណ្ដើមបានតាំងហើយខ្ញុំសូមសួរដល់លោកគ្រូខុងពេងតទៅអនាគតខ្លួនឯងតើមានកម្រងយ៉ាងដូចមកដេចមែនទេឆាប់និយាយទៅមើលតាយ៉ាងម៉េចទៅលោកមើលតាម៉េចកងតបចូលឈោវាសុទ្ធតែជាឆ្លើយតបរបស់អ៊ុនសៀវហើយនឹងឡាវពីវបើទោះបីមានរាប់រយម៉ឺនក៏មិនគួរឲ្យខ្លាចដែរបាក់បៃឯតុងយងឈ្មោះដីឡើងភ្នំគ្មានកន្លែងដេកពុនហើយមកអួតថាក្រាន់បើទៀត
នេះបើតាមយើងដឹងប្រហែលជាមកនេះមកសុំឲ្យគេជួយហាមាត់បែរជានិយាយថាមិនខ្លាចទៅវិញនិយាយនេះក៏ហោះមនុស្សចាយមែនក៏ណែលោកហ៊ីហ៊ួនហ៊ីតុងហ្វាន់ហេលោកសាយនេះដូចជាហួសហេតុពេកហើយចឹងយងកងទ័ពរបស់លោកមានតិចមិនអាចតស៊ូជាមួយចៅរាប់រយម៉ឺនបានតែកងទ័ពរបស់យើងបានរួមសាមគ្គីគ្នាតស៊ូជាមួយសត្រូវទោះបីជាយើងចាញ់ក៏ដោយប៉ុន្តែយើងក៏ក្លាហានរីឯចំណែកតាំងតាំងកងទ័ពមមមួនព្រមទាំងមានទន្លេខាំងកណ្ដាលប៉ុន្តែបែរជានាំគ្នាបញ្ចោបញ្ចូលឲ្យច្វាយចុះចាញ់លោកមិនចេះខ្មាស់គេទេបើប្រៀបធៀបគ្នាហើយនោះឃើញថាលោកពិតជាមនុស្សដែលខ្លាចចូលឈោពិតប្រកបកាលពីមុនលោកយាវហ៊ួនដែលនៅរាសាក្រុងអ៊ុយខេងក៏ធ្លាប់បានញុះញង់ឲ្យច្វាយចុះចាញ់មិនគិតសោះថាមកដល់កាំងតាំងហើយនោះនៅញុះញង់ឲ្យច្វាយចាញ់ទៀតយើងសង្ស័យថារុកចាស់ប្រហែលជារីកដុះដាលឡើងវិញហើយដូច្នេះហើយអ្នកខ្ញុំយល់ថារុកចាស់លើឡើងវិញអូលោកដូចជាមើងងាយពេកអើយលោកខ្ញុំសូមអភ័យទោសផងតិចចុះអឺណ៎លោកខុងពេងលោកបែបគិតដូចជាស៊ូជេងនឹងទៀវយីហើយនេះអមចង់ប្រដណ្ដាត់ចោចាហើយញុះញង់កាំងតាំងឲ្យមើលទៅនោះបើអញ្ចឹងលោកគិតថាស៊ូជេងទៀវយីជាអ្នករស់នៅព្រៃស្មោះសានអញ្ចឹងលោកមិនដឹងទេពីអ្នកនោះពូកែអស្ចារ្យណាស់ស៊ូជេងគេជាលោកគ្រូទាំង6អូទៀវយីជាលោកគ្រូនៃទឹះទាំងពីរហើយលោកទាំងពីរនោះអាចលើកស្ទួយប្រទេសជាតិបានគេប្រសើរជាងអាពួកភ្នែកសគេចយកតែរួចខ្លួនពួកលោកមិនទាន់បានឃើញតបចូលឈោគ្រាន់តែលើដំណឹងនេះភ្នែកនៅកញ្ចឹងកបាត់ទៅហើយហើយនៅមានមុខមកនិយាយពីស៊ូជេងទៀវយីនោះទៀតហ៎ខ្លងពីយើងលោកបានអលនេះខ្ញុំសុំសួរទីថាចូលឈោជាមនុស្សល្មមល្មមព្រៃសម្បត្តិចាំបាច់សួរធ្វើអីទៀតលោកនិយាយខុសហើយរីកបងហាន់អស់អាយុដល់ហើយពេលនេះចូលឈោបានគ្រប់គ្រងផែនដី2ភាគ2គ្រប់រូបគេជឿជាក់ថាលើពេលនោះជំទាស់ព្រំលិខិតយកពងមិនចូលនឹងថ្មវាត្រូវតែបែកគ្មានផ្លូវឈ្នះទីវ៉ាវដល់លោកនិយាយមិនដឹងអីមែនមនុស្សយើងកើតមកមកជាត្រូវតែមានចិត្តស្មោះសរតែពួកលោកនិយាយដូចជាគ្មានមេកោយ៉ាងអញ្ចឹងណាខ្ញុំប្រាប់លោកឲ្យដឹងតកូលចូលឈោជាអាមាត់ស៊ីប្រាក់ខែរបស់ស្ដេចតែបែរជាក្បត់ទៅវិញតើលោកមានដឹងទេវាធ្វើយ៉ាងនេះគឺចង់ដណ្ដើមអំណាចយើងជាប្រជាជនត្រូវតែកម្ចាត់តែពួកលោកធ្វើជាមន្ត្រីបែរជាហុចដៃឲ្យចោលក្បត់តើខ្លួនលោកដូចជាគ្មានការសោកស្ដាយតលសោះយ៉ាមិនអូទឹកត្រូវលោកនោះដូច្នេះមិនបាច់យកមកនិយាយជាមួយខ្ញុំទេលោកទោះបីចូលឈោអះអាងរាជសាររបស់ស្ដេចតែលើពីអង្គខ្លួនជាប្រញាតតវងតុងសិនតែគ្មានភ័ស្តុតាងគេគ្រប់គ្នាបានត្រឹមតែដឹងថាលើពីជាអ្នកដើរលក់ដូរតែប៉ុណ្ណោះមកបន្លំភ្នែកគេដូចជាចូលឈោមិនកើតលោកឯងនឹងអីដែលមានឈ្មោះថាលោកចែកនោះ
កាលពីតូចលោកដើរតែលួចម្ហូបអាហារតាមពិធីជប់លៀងតែប៉ុណ្ណោះទេណាសូមអញ្ជើញអង្គុយចុះភ្លាមទៅមិនបាច់និយាយអ្វីវែងឆ្ងាយទេណានៅឲ្យស្ងៀមស្ដាប់ខ្ញុំនិយាយសិនចូលឈោវាមានខ្សែជាសហមន្ត្រីមកពីរាជវង្សហាន់តែចូលឈោវាបានដណ្ដើមអំណាចហើយគម្រាមស្ដាច់វាមិនមែនក្បត់ចំពោះស្ដាច់តែប៉ុណ្ណោះទេវាក្បត់ត្រកូលវាថែមទៀតផងមិនថាតែមន្ត្រីកាំងឈិននិងត្រកូលវាតែប៉ុណ្ណោះទេវាក្បត់ត្រកូលវាទៀតផងដូច្នេះហើយអ្នកចំណែកលោកឡាវពីនោះស្ដាច់បានព្រួតមើលខ្សែស្រឡាយទៅបានដឹងថាជាព្រះញាតិវង្សជាពូតើលោកអះអាងថាគ្មានភ័ស្តុតាងយ៉ាងម៉េចនឹងកើតហើយមើលស្ដាច់ហាន់ចូកូលោកជាតកូលតូចតាចតែបានសាងប្រទេសជាតិអូអារឿងក្រៅក្រៅនោះគួរឲ្យខ្មាស់ណាស់លោកមិនចាំបាច់លើកមកនិយាយចំពោះមុខខ្ញុំនិងអ្នកទាំងអស់គ្នាទេវានាំតែខ្មាស់គេទេណាដូច្នេះលោកឈប់និយាយអើយលោកនិយាយមកនេះក៏ត្រឹមត្រូវតែបើយើងជជែកគ្នាដោយគ្មានគោលការណ៍ដូច្នេះគឺអស់លោកមិនចាំបាច់ប្រកែកគ្នាទេទេខ្ញុំសុំសួរលោកបានទេថាតើលោកបានសរសេរកម្ពីអ្វីខ្លះទេហើយតើមិនតបមកនោះណែ50000ខ្ញុំមិនមែនជាអ្នកយកវិជាកម្ពីដើរតែតន្ទិញរិចមាត់នោះទេអ្នកដែលចម្លងតម្រាចាំតាពាកក្នុងកម្ពីពួកនោះមកសាងផ្ទះសាងប្រទេសមិនកើតទេតាំងពីបុរាណអ្នកប្រាជ្ញដែលចេះដឹងគេក៏មិនចាំបាច់សរសេរកម្ពីលីចុងសុសានពេលដំបូងគេនៅតែជាប់កន្ទុយយាមតែប៉ុណ្ណោះអូជើផៃកុងដែលបានសាងកិត្តិយសឲ្យប្រទេសជាតិសុទ្ធតែជាអ្នកនិសាទចំណែកអ្នកប្រាជ្ញគៀវលៀងតាន់ភេនោះតើគេមានសមត្ថភាពប៉ុណ្ណាក៏មិនឃើញគេសរសេរកម្ពីអ្វីដែរផងតើឲ្យខ្ញុំនិយាយយ៉ាងម៉េចហើយតើគួរស្ដាយដល់ពួកបណ្ឌិតហាមាត់បិទមាត់អាំងលើកម្ពីមួយថ្ងៃមួយថ្ងៃគិតតែពីបកាបិទជជែកគ្នាខ្ញុំគិតថាពួកអស់នេះប្រហែលជាបានត្រឹមតែជួយលក់ដូរឲ្យគេទេទើបប្រសើរជីជាងដូច្នេះមិនចាំបាច់និយាយទេលោកទាំងអស់គ្នាគួរតែយល់ទាំងអស់គ្នាហើយវាបានត្រឹមតែសរសេរប៉ុណ្ណោះគ្មានអ្វីចម្លែកទេអឺណែស្ដាប់តាមការជជែករបស់លោកដូចជាអួតអាងក៏ប៉ុន្តែគ្មានដឹងពិតប្រាកដបណ្ឌិតយូគីប្រកាសជាសើចចំអឲ្យស្លាប់ជាមិនកាលទេណែពេលដែលលោកនិយាយដល់បណ្ឌិតយូវាមានយូអ្នកល្អនិងយូអ្នកទន់ខ្សោយយូមនុស្សល្អគេនោះជាមនុស្សមានគុណធម៌ស្អប់អំពើថោកទាបសាងតែអ្វីអ្វីដែលត្រឹមត្រូវទើបគេអាចរស់នៅលើលោកនេះជារៀងរហូតហើយចំពោះយូម្នាក់ទៀតនោះគេឃ្លាតចេញយ៉ាងឆ្ងាយព្រោះអ្វីព្រោះតែគិតស៊ីបសុបចំពោះរឿងដែលមិនបានការរឿងតូចបង្កឲ្យទៅជារឿងធំពេលកំឡោះសរសេរពីរឿងជីវិតពេលចាប់សរសេរកម្ពីសរសេរបានគ្រប់យ៉ាងតែក្នុងទ្រូងគ្មានអ្វីដុំកំភួនយុទ្ធសាស្ត្រអ្វីក៏គ្មានខ្ញុំលើកពីចុងយងជាឧទាហរណ៍គេស្ទាត់ជំនាញណាស់ខាងកម្ពីសរសេរកវីនិពន្ធនឹងរឿងមានឈ្មោះបោះសម្លេងណាស់តែពេលដែលគេដណ្ដើមរាជវង្សបែរជាអៀនខ្មាស់ចង់បញ្ចប់នៃរឿងពិតនោះមានអីលោតពីលើសម្លាប់ខ្លួនឯងតែម្ដងខ្ញុំដឹងថាលោកជាអ្នកប្រាជ្ញខ្ពង់ខ្ពស់ហើយខ្ញុំក៏ធ្លាប់អាននៅតម្រាដែលវិភាគពីជីវិតរបស់លោកតែសួរឲ្យលោកជាមនុស្សយូអ្នកល្អស្មោះសរភក្តីកុំបីដើរធ្វើបាបគេដូច្នេះមិនមែនជាការត្រឹមត្រូវទេដូច្នេះយូត្រូវតែជាមនុស្សល្អមិនអាចដើរមើលងាយយើងពេកយ៉ាងម៉េចអស់លោកកៅសង្គ្រាមមិនដាច់ចាប់ហើយឬនៅ
លោកគ្រូខំពេញជាឆារយៈតែអស់លោកបែរជាប្រើអណ្ដាតឡោមព័ទ្ធគេសម្លុតគេដូចជាគ្មានមយិតអីតិចសោះហើយពេលនេះស្ត្រូវវាយបុកអស់លោកមិនគិតរៀបចំក្បួនដើម្បីទប់ទល់បែរជាជជែកយកឈ្នះតើបានការអ្វីដែរទៅអឺលោកគ្រូលោកម្ចាស់គឺជាមេតបអុយកាយលោកគ្រូនិយាយច្រើនគ្មានបានការទេឈប់ទៅល្អជាជាងជជែកជាមួយនឹងពួកអននេះគ្មានបានប្រយោជន៍អ្វីទេអញ្ចឹងតែឲ្យយោបល់ជាមួយនឹងខ្ញុំពីព្រោះលោកសុនកូនចាំយូរមកហើយយើងត្រូវតែរួមដៃគ្នាទាំងពីរត្រកូលទៅវាសំរុំមិនថាអញ្ចឹងឯងលោកនិយាយនេះត្រឹមត្រូវហើយមិននេះពួកគេទាំងអស់ចោមរោមសាក់សួរអំពីបញ្ហានេះដូច្នេះខ្ញុំចាំបាច់ត្រូវតែឆ្លើយអូសូមអញ្ជើញលោកទៅជួបនឹងសុនកូនបានអញ្ជើញអញ្ជើញមកតាមខ្ញុំអូអូណែអស់លោកខ្ញុំសូមលាសិនហើយណាអឺសំតលសំហើយម៉ែដូចជាមើងងាយយើងពេកចាំជាប្រទេសបដាមែនមកអើយងាប់សូមរងចាំតែ